ជំរាបសួរបងប្អូននេះគឺជាតម្លៃហាងឆេងមាសនៅក្នុងថ្ងៃនេះតម្លៃមិនមានការប្រែប្រួលទេនៅថ្ងៃទី26ហ្នឹងគឺតម្លៃវាគឺ2185.68ក្នុងមួយតម្លឹងវាស្មើនឹង$218.5នៅក្នុងមួយជីហើយបើតម្លៃអោនគឺ1798.5តកតងជាមួយនឹងថ្ងៃអាទិត្យនេះមានរឿងហេតុច្រើនដែរគឺតកតងជាមួយនឹងសេដ្ឋកិច្ចរបស់ប្រទេសចិននៅតំបន់វូហានដែលមានប្រជាជនឆ្លងករណី COVID រាប់លានតែម្ដងមានការបិទគប់ហើយនឹងការស្លាប់ច្រើនណាស់ប៉ុន្តែពុំមានព័ត៌មានចេញដែលធ្វើឲ្យមានផលប៉ះពាល់ទីផ្សារក្នុងការប្រើប្រាស់ប្រេងនិងអ្នកផលិតហើយយើងមើលក្នុងយ៉ាក្រាបគឺតម្លៃមាសហាក់វាមិនទៅណាតែម្ដងនៅក្នុងតំបន់គ្រីស្មាស់សរុបមកវិញអ្នកដែលទូទាយថាតម្លៃមាសនឹងឡើងដល់$230នៅក្នុងមួយជីនៅក្នុងចុងឆ្នាំ2023នេះគឺអត់ត្រូវទេខ្ញុំមានយកបទយកការមួយដែលនិយាយអំពីរឿងមួយចំនួនHoliday season to you. We're going to get your outlook for 2023. So let's just jump right into it. Give us your top trades for the year. Well, my top trades for the year, I mean, it's so easy for me to come out and just say that gold's going to $2,500, silver's going to $100, copper $5, platinum $2,000. Buy it, set it, forget it. It's going to happen. Okay. Well, that concludes our interview. Thanks for watching, guys. Nice knowing you guys. So no, okay, no. In all seriousness, I mean, you look at it and you look like kind of where we've been. A lot of things took some different twists and turns throughout the year, especially since 2020 with COVID. I mean, no one thought that silver would dip down to $11, then shoot up, have a silver squeeze at 35. No one prepared for the Russia-Ukraine conflict that shot prices up, and it's really difficult to come out with a year outlook. What we do know is we look at it like a roadmap and everything. And we do know that some big developments are going to occur, and it's going to be just after first quarter of the year. So I think that, when you get the Fed and they finish their tightening cycle, you're going to see a lot of asset classes bottom. Typically from that last interest rate hike, if you forward out 12 months and you look back at history of all the different rate hike cycles, you see that the S&P 500 averages about 14% over the course of the year. So I do like U.S. equities once the Fed gets past that rate hike. You look at going farther out, what will end up happening? This is going to drag on this recession. The economy is not going to stimulate as much as what we would like, and the Fed will start to pivot dovish. That's when you see really in that second half of the year, if gold does correct, I think that's where you go long on the long front for that year-end rally on gold. So I think there's kind of two parts, the equities on the early part of it, and then your precious metals on the back end. Interesting. So you think the equities will do better in the first half of the year? Is that because we've had too much of a correction already and we're due for a rebound? Or something else? I think that we'll start getting to the point where everything's kind of factored in. You'll have that profit cycle, that liquidity squeeze will occur. Even assets like I've been known to say Bitcoin's going to zero. The reality is that it'll catch up on another reflationary type trade. You're going to have 3 or 4 more quarters where you're going to have some problems here. You'll have stagflation come around, and it's going to be a lot of volatility in the market. It's really tough to pick out specifically what is going to work out in 2023. So we have to look at a lot of different historical things. I like the way we're finishing 2022 with the precious metals. Everything looks really good. You've got silver has recaptured and is now profitable on the year. It's up about 2%. Gold is about unchanged. You look at platinum's up about 6%. Where is the dollar index? Because of the inverse correlation, the dollar is up 8%. Of course, and also Treasury yields are up significantly. That's why you have some of these metals are lagging. I really think that once you get past these next Fed tightening cycles, that's when the tables turn. And inflation, although it remains at an elevated level, and a lot of these different products do, I think that they take that next leg higher. បទយកការដែលបងប្អូនទូបានទស្សនាអំបញ្ញមិញហ្នឹងគឺជាបទយកការរបស់ស្ថាប័នគីកូដែលជាស្ថាប័នដែលតេតងជាមួយនឹងវិស័យជួញដូរមាសប្រាក់ platinum ប្រេងនិងភាគហ៊ុនផ្សេងៗអ្នកដែលសម្ភាសអ្នកដែលទទួលបានការសម្ភាសគឺជាបុគ្គលដែលបានទូទាយវិក្មិនឬក៏ពួកសេដ្ឋកិច្ចវិទូដែលបានទាយថាមាសនឹងឡើងរហូតដល់$2,500ឬក៏
ដុល្លារនៅក្នុងមួយអោននៅចុងឆ្នាំ2023ប៉ុន្តែថ្ងៃនេះគាត់និយាយថាវានឹងពិបាកកើនឡើងមកវិញហើយដោយសារតែស្ថានភាពសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកកំពុងតែធ្វើយ៉ាងល្អដើរតួនាទីយ៉ាងល្អវាមានបច្ច័យជាច្រើនទី1តើតើជាមួយនឹងសង្គ្រាមរបស់អ៊ុយក្រែននិងពូទីនគឺកំពុងតែចិត្តដល់ទីបញ្ចប់ទៅហើយដោយលោក Vladimir Putin នឹងកំពុងតែចរចាក្នុងការស្វែងរកការបញ្ចប់សង្គ្រាមដោយវិបត្តិសេដ្ឋកិច្ចនៅក្នុងប្រទេសរុស្ស៊ីនឹងច្រើនពេកនៅតែសហរដ្ឋអាមេរិកការប្រែប្រួលនៃរំបត់សង្គ្រាមនឹងធ្វើឲ្យតំណែងមួយចំនួនចាប់ផ្ដើមចុះថោកមែនទែនសន្និដ្ឋាន12ខែនៅក្នុងឆ្នាំ2022នេះសហរដ្ឋអាមេរិកបានធ្វើយ៉ាងល្អនៅត្រីមាសទី3ទី4ក្នុងការទប់ស្កាត់ពីបរិណាហើយចូលដល់ឆ្នាំ2023នេះការផ្ដល់នៃហិរញ្ញប្បទានការចាក់មាសបញ្ចូលនៅក្នុងសេដ្ឋកិច្ចធ្វើឲ្យអ្នកសេដ្ឋកិច្ចវិទូមួយចំនួនជឿជាក់ថាសេដ្ឋកិច្ចសហរដ្ឋអាមេរិកនឹងវិលត្រឡប់មកភាពធម្មតាមកវិញតែយើងនៅរងចាំមើលទាំងអស់តើរឿង2-3ខាងលើហ្នឹងវាអាចកើតឡើងទេក៏ចូលរួមអបអរដល់ប្រទេសកម្ពុជាដែរដែលទើបតែទទួលបានហិរញ្ញប្បទានផ្នែកធម្មពលរហូតដល់$383 លានក្នុងការអភិវឌ្ឍលើផ្នែកធម្មពលពីធនាគារ ADB យ៉ាងណាមិញយើងឃើញថាស្ថានភាពសេដ្ឋកិច្ចមានផលល្អប្រសិនបើវាមានផលល្អស្ថានភាពដែលយើងកំពុងតែជួបបច្ចុប្បន្ននេះប្រជាជនមួយចំនួនឬក៏បងប្អូនមួយចំនួនដែលកំពុងរស់ស៊ីដឹងថាភាពស្ងប់ស្ងាត់នៅទីផ្សាររបស់យើងនឹងគឺកំពុងតែធ្លាក់ចុះទី1កាស៊ីណូនៅជុំវិញស្រុកខ្មែរយើងនឹងគឺបិទសឹងអស់ហើយមានប្រមាណជា100កាស៊ីណូដែលទើបតែដាក់ចូលមកវិញទី2រោងចក្រមួយចំនួនក៏មិនមានការនាំចេញឈូឆរដែរហើយការបិទនៅរោងចក្រហើយនឹងការបើកមកវិញក៏វានៅសមតុល្យគ្នាប៉ុន្តែតម្រូវការនៃការប្រើប្រាស់ឬក៏ជីវភាពរបស់ប្រជាជនឬក៏កម្មករនឹងមានកម្រិតងាកទៅវិស័យលក់កម្លាំងពលកម្មរបស់កម្ពុជាដែលយើងដឹងកម្មករយើងច្រើននៅប្រទេសថៃស្ទើរតែ7 លានហើយតាមរបាយការណ៍របស់សង្ត្រានគឺជារបាយការណ៍របស់ដែលនិយាយពីពលរដ្ឋដែលគាត់ទៅធ្វើពលកម្មហ្នឹងគឺស្របច្បាប់រឿងអត់ស្របច្បាប់គឺអត់បោកទេបើអត់បោកទាំងស្របច្បាប់ហ្នឹងក៏វាច្រើនដែរទាំងថៃទាំងកូរ៉េទាំងអីក៏មានការស្ងប់ស្ងាត់ដែរអញ្ចឹងកម្លាំងពលកម្មដែលយើងលក់ចំណូលរបស់យើងក៏ពិបាកសេដ្ឋកិច្ចក៏ធ្លាក់ចុះកសិកម្មក៏ធ្លាក់ចុះបច្ចុប្បន្នពឹងផ្អែកទៅលើវិស័យឧស្សាហកម្មមួយចំនួនរួមទាំងវិស័យសំណង់សូមបញ្ជាក់ថាមិនមែនវិស័យចលនាតបទេគឺវិស័យសាងសង់ហើយបច្ចុប្បន្នចំណូលរបស់យើងគឺប្រមូលបានពីពន្ធច្រើនមែនទែនលើពន្ធរថយន្តដូចនេះប្រសិនបើអ្វីចាប់ដើមមកសភាពធម្មតាវិញយើងសង្ឃឹមថាសេដ្ឋកិច្ចរបស់យើងក៏វានឹងស្រាក់ស្រានមកវិញដល់គ្នាបាទសូមអរគុណបងប្អូនយើងនឹងមានព័ត៌មានបន្ថែមទៀតនៅបន្តិចទៀតសូមអរគុណសូមជម្រាបលា